ជំរាបសួរខ្ញុំឈ្មោះរ៉ានីសូមអរគុណដែលបានផ្ដល់បាសាំងទឹកដល់គ្រួសាររបស់ខ្ញុំដល់ថ្ងៃអនាគតខ្ញុំចង់ក្លាយជាគ្រូពេទ្យដើម្បីព្យាបាលអ្នកជំងឺនៅភូមិរបស់ខ្ញុំ Happy Christmas